Hello brother និយាយថាស្អែកតនេខ្ញុំទៅសៀមរាបហ៎ជួយខ្ញុំដើរលេងបានអត់ ចំបងឯងមកសៀមរាប OK បងស្អែកតនេតាបងស្វាគមន៍100%បង OK ចឹង brother see you see you ខ្ញុំនឹងចំណាយពេល2ថ្ងៃទៅទិញនំអាកោត្នោតអ៊ីចន្ទធូជាមួយបងសុភីរាជបាទគឺ2ថ្ងៃសូមស្វាគមន៍មកកាន់ទឹកដីអង្គរខេត្តសៀមរាបហើយអ្នកទាំងអស់គ្នាជឿអត់ថាខ្ញុំចំណាយពេលដល់ទៅ2ថ្ងៃដើម្បីទិញនំអាកោត្នោតហ្នឹងបើមើលវីដេអូអត់ទាន់ចប់ទេកុំទាន់អាចជឿហើយឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅភូមិប្រដាក់ ហើយគ្រាន់តែដល់ភ្លាមម៉ែកូនអើយនេះមកមនុស្សចាំត្រង់ជួរគ្នាហើយនេះអត់មានថ្ងៃបុណ្យទានទេណាគឺគ្រាន់តែថ្ងៃសៅរ៍អាទិត្យទេប៉ុន្តែយើងក៏ត្រូវចាប់លេខរៀងដែរហើយអ្នកទាំងអស់គ្នាដឹងអត់ថាខ្ញុំត្រូវចំណាយពេលប៉ុន្មានដើម្បីចាំគឺ1ម៉ោងដោយសារតែត្រូវរងចាំយូរពេកខ្ញុំក៏សម្រេចចិត្តថា OK ចាំមកថ្ងៃក្រោយទៀតណា ហើយញ៉ាំទឹកអំពៅតែមួយកែវហើយទៅវិញហើយនេះគឺជាមូលហេតុដែលខ្ញុំត្រូវចំណាយពេលរហូតដល់2ថ្ងៃអញ្ចឹងកុំឲ្យថាខកជើងយើងញ៉ាំទឹកអំពៅមួយកែវតាបាទនៅចិត្តកន្លែងហ្នឹងដែរឥឡូវនេះយើងទិញនំអាកោអត់បានទេយើងមកទឹកអំពៅមួយកែវនេះទេយើងផឹកដល់សន្តិស្អែកយើងមិនទិញទៀត Hello brother និយាយថាស្អែកតនេខ្ញុំទៅសៀមរាបហ៎ជួយខ្ញុំដើរលេងបានអត់ ចំបងឯងមកសៀមរាប OK បងស្អែកតនេតាបងស្វាគមន៍100%បង OK ចឹង brother see you see you ឥឡូវនេះគឺខ្ញុំកំពុងតែជិះទៅហាងបាយខ្មែរអង្គរដើម្បីញ៉ាំបាយថ្ងៃជាមួយបងសុភីរាជ OK តោះឥឡូវយើងទៅរកគាត់ទាំងអស់គ្នានឹងក៏ចាំយូរទៅ Hello បងបាទបងអូបងឯងនេះថាមកទៅញ៉ាំនំអាកោមិញ ពេលថ្ងៃ តែបងឯងត្រូវរងចាំ at least 1ម៉ោង មែន ខ្ញុំទៅមិនទៅហ្នឹងមិញ សាហាវ 1ម៉ោងហ្មង ព្រះហើយបានថតវីដេអូអត់ បាទ ធ្វើវីដេអូមែន ខ្ញុំធ្វើវីដេអូទៅទិញហ្នឹងឯង មែន 1ម៉ោងមានហ្មងតែញ៉ាំទឹកអំពៅវិញ អឺ ក្រោយពីញ៉ាំបាយថ្ងៃរួចហើយខ្ញុំក៏បានជូនបងសុភីរាជទៅភូមិប្រដាក់ដើម្បីយើងទៅទិញនំអាកោត្នោតជុំគ្នាខ្ញុំមកទិញនំអាកោម្ដងទៀតតែមកទិញជាមួយ idol ហ៎ ដៅខ្លាំងណាស់តបពាក់តា សួរគេលេខរៀងហ្មងបងឲ្យត្រូវចាំប្រហែលហ្មងកន្លះម៉ោង ខ្លាំងមក យ៉ាហើយខ្ញុំនិងបងសុភីរីក៏សម្រេចថានៅចាំកន្លះម៉ោងក្នុងកំឡុងពេលដែលរងចាំហ្នឹងគឺពួកខ្ញុំបានទៅមើលការធ្វើរបស់ពួកគាត់តែពេលហ្នឹងខ្ញុំនិងបងសុភីរីបានលឺលោកពូម្នាក់គាត់វាយស្គរហើយមកស្ដាប់គាត់លេងអញ្ចឹងណា ចាស់ចាស់គាត់អូបងអើយ ខងអើយខងលួងគេ មិនបងចំណាប់អារម្មណ៍អង្គុយចាំកន្លះម៉ោង អត់អីទេព្រោះយើងចង់ចាក់រសជាតិនំត្នោតខ្មែរដែលល្បីឯង ហើយមិនបានបងឯងបានមកធ្លីមកដល់នេះបងហ៎ធ្លី ជួយឯងក៏ប្រកាន់ច្រើនមែនបើមិនមានទម្លាប់និយាយតែអញ្ចឹង និយាយទៅវែងឆ្ងាយដែរបើចង់ដឹងចូលទៅក្នុង page របស់ខ្ញុំឲ្យមើល OK ចឹងអ្នកទាំងអស់គ្នាបើចង់មើល full អាចចូល page របស់គាត់បាន អាមិនបានខ្ញុំមកដល់នេះ បើម៉ែចង់ទៅក្រៅប្រហែល3ថ្ងៃតែចំហវា ម៉ួយមកពីពេញហ៎មកទិញនំអាកោហេដល់លេខ58ហើយ OK បងក្រោយពីញ៉ាំនំបានម្នាក់មួយហើយពួកខ្ញុំក៏ចេញដំណើរទៅប្រាសាទនាគព័ន្ធលើនេះយើងជូនបងស្ភីរីទៅប្រាសាទនាគព័ន្ធ 1 2 3 បងអូនស្រីបើបានឃើញវីដេអូនេះហើយកុំភ្លេចឆាតមកបងមកយករូបផងណាមិនដែរបង ហ៎ ចំណាយពេលមួយថ្ងៃនេះមិនដែរ បាទអស់ខប់ ឡើងមួយខែក៏ អត់ខ្យល់អីជុំអមីសិនចុងក្រោយ មីសិនខ្ញុំចូលទៅថតរូបនៅកន្លែងបត់បេះដូងនេះសិនណាបង បាយ អូខេបង យូរនៅបាខែង OK បង តែបន្ថែមមុន បាទ បាទ ចាំហ្នឹងសិនណាបង បាទ OK 5នាទីក្រោយទៅដល់ OK មែនសាហាវ និយាយទៅកន្លែងនេះគឺខ្ញុំរត់មែនទេណាប៉ុន្តែមកដល់មុខអង្គរហត់ពេកក៏ដើរវិញ ហើយនេះគឺជាថ្ងៃចុងក្រោយនៃការតាំងបេះដូងក្រដាសនៅមុខអង្គរហើយខ្ញុំក៏ឆ្លៀតថតរូបបានពីបេប៉ុសដែរសួរបងបាទបាទហ្នឹងហើយបងខ្ញុំចង់សួរតិចបេះដូងនេះដល់ពេលយើងពេលរើចេញពីនេះហើយយកទៅណាវិញបង អឺយើងរើចេញពីនេះយើងយកទៅអឺទៅភ្នំពេញដើម្បី display ថ្ងៃ28កម្មវិធីអឺបាយ័ន The Game Day ហ្នឹងហើយអរគុណច្រើនបងចង់បាទហើយក្នុងចំណោមបេះដូង74លាននេះមានបេះដូងរបស់ខ្ញុំប្រហែលក្នុង30ក្នុងហ្នឹងដែរតែដឹងនៅកន្លែងណាដឹងណាមានប្រហែល30ដែរចង់និយាយចឹង ឡូប្រដានិយាយថាពេលចេញមកវិញមកកន្លែងខ្ញុំកន្លែងដដែលមិញណាកន្លែងប្រហែលកន្លែងយើងឈប់បងកន្លែងយើងទិញចេកកូននោះមិញខ្ញុំចាំនៅនឹងស្រួលខ្ញុំជូនទៅយកម៉ូតូអញ្ចឹងលឿនណាមិនហត់ ប៉ុន្តែកាលពីប្រហែលនាទីមុន បាយយូរនៅបាខែង OK បង តែបន្ថែមមុន បាទចាំហ្នឹងសិនណាបង បាទ OK វ៉ាវបងពីនេះនៅចាំអូនៅចាំយកទៀតប៊ីគេអត់ឲ្យឡើងហើយកន្លែងនេះគឺគាត់ធ្វើតាមគោលបំណងរបស់គាត់ដែលគាត់និយាយថាគាត់ចង់ញ៉ាំនំអាកោនៅលើភ្នំបាខែងអញ្ចឹងណាហើយឥឡូវនេះគឺយើងទាំងពីរនាក់បានមកញ៉ាំនៅនឹងមែនបងលេខ3បច្រាយរូបមិញបច្រាយសងអត់អត់មើលអត់ទេបច្រាស់បច្រាស់វិលយ៉ាយ៉ាបង ចប់អត់ចប់អត់ មកបងសុំចំណាប់អារម្មណ៍មុនទៅផ្ទះ គេតែឡើងមកអត់តន់30ទេប៉ុន្តែយើងក៏បានឡើងមកដល់បំពេញបេសកកម្មរបស់យើង អើយសំខាន់ជួប fan fan នឹងមកកណោ Yeah. Thank you guys for supporting me. វគ្គបើកម្លាំង ដើរអស់កម្លាំង ហើយដើរមួយថ្ងៃបងយើងបើកម្លាំងតិចហើយខ្ញុំក៏មានសារមួយដែលចង់ផ្ញើជូនអ្នកទាំងអស់គ្នាគឺថាបើយើងចង់មានមនុស្សល្អឲ្យច្រើនច្រើននៅក្នុងជីវិតយើងក៏ត្រូវធ្វើល្អដាក់អ្នកដទៃដូចគ្នាដោយពាក្យគេនិយាយថាបើអ្នកគោរពគេគេក៏គោរពអ្នកវិញដូចគ្នាប៉ុន្តែបើសិនជាគេធ្វើមិនល្អមកដាក់យើងយើងក៏គុំទៅគុំគួនគេអីគ្រាន់តែបំភ្លេចចោលហើយចាត់ទុកថាវាជាមេរៀនមួយនៅក្នុងជីវិតយើងកុំឲ្យយើងសេពគប់មនុស្សខុស តទៅមុខទៀតទៅបានហើយហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងកុំភ្លេចជួយ like comment share ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ bye bye.